បាទជាងនេះជាវីដេអូថ្មីមួយនិយាយពីការបន្តគ្រាប់ស្វាយទៅកូនស្វាយមើលអូខេនេះយើងលក្ខណៈថាយើងបច្ចេកទេសយើងដូរពីភាពលំបាកមកឲ្យស្រួលវិញគឺយើងរៀបចំកន្ទោងឲ្យហើយទីមួយយើងរៀបចំកន្ទោងច្រកដីយ៉ាងហើយតមកបន្តមកយើងយកគ្រាប់ស្វាយមកអញ្ចឹងក្នុងមួយកូនវាអាចមានដល់3ឬក៏4 2 3ខ្លួនណាក៏មានមួយដោយសារយើងដាក់វាចូលមិនដោយយើងមិនបដោះនៅក្នុងដីទេយើងដាក់ចូលកតោងស្រាប់អញ្ចឹងនោះជាសកម្មភាពដែលពួកគាត់កំពុងធ្វើក្នុងច្រកដីដាក់គ្រាប់ទៀតអញ្ចឹងការបដោះនេះគឺបដោះច្រើនមិនបដោះនៅលើទីលានដីធំអូខេចឹងអរគុណចឹង